សូមស្វាគមន៍ប្រិមត្តដល់បានចូលមកកាន់ NC Channel ជាទីគោរពប្រពន្ធនិងជាទីមេត្រីគណៈពេលនេះNC Channel បានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយកដឹងដែលព័ត៌មានមួយនេះលើកឡើងពីមរតកធនធានធម្មជាតិជួរភ្នំក្រវ៉ាញតើប្រិមត្តធ្លាប់បានទៅលេងនៅជួរភ្នំក្រវ៉ាញហើយឬនៅចង់ដឹងថាតើមរតកធនធានធម្មជាតិជួរភ្នំ ក្រវ៉ាញ់នោះមានអ្វីខ្លះទៅជួរភ្នំក្រវ៉ាញ់គឺជាតំបន់ព្រៃភ្នំនៅប៉ែកនិរតីនៃប្រទេសជាណាចក្រកម្ពុជានិងក្របដណ្ដប់ដោយធនធានធម្មជាតិដ៏សម្បូរបែបជាពិសេសតំបន់ព្រៃភ្នំនេះមានទំហំជាង 1 ក្បៀសប្រាំលានហិកតាជួរភ្នំក្រវ៉ាញ់គឺជាប្រៃទឹកភ្លៀងដ៏អស្ចារ្យចុងក្រោយតែមួយគត់នៅតំបន់អាស៊ីអាគ្នេយ៍ក្រសួងបរិស្ថាននិងអង្គការសម្ព័ន្ធមិត្តសត្វព្រៃ WAបានសហការគ្នាយ៉ាងល្អជាមួយអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដើម្បីធ្វើការងាររួមគ្នាការពារនិងអភិរក្សរក្សាប្រព័ន្ធគុណភាពអេកូឡូស៊ីបង្កើនគម្របបៃតងការរស់នៅដោយ ជីវភាពក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុក្រសួងបរិស្ថានសហការអនុវត្តកម្មវិធី Red Book ជាមួយដៃគូដើម្បីលក់កាបូនសម្រាប់រស់នៅដោយចីរភាពនិងដើម្បីផ្តល់ឱកាស ថែមទៀតដល់សហគមន៍តំបន់ការពារធម្មជាតិនៅក្នុងការកិត្តគូពីបរិស្ថាននិងការអភិរក្សធនធានធម្មជាតិជីវៈចម្រុះតាមទិសស្លោករក្សាព្រៃឈើឈរដើម្បីជីវភាពរុងរឿងនាពេលអនាគតដើម្បីទទួលបានព័ត៌មានគួរយល់ដឹងជ្រៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា